បងទៅដេកបាត់គាត់បានរើតាំងពីថ្ងៃនេះមកទៅយល់អត់ហើយឡើយនឹងអាវនៅណា អាវ នឹងណៃ ស្អីគេ ណៃគាត់ ចុងក្រោយគេអាវបោកចុងក្រោយគេនឹងគឺអស់ហើយអត់មានអីរើទៀតទេ ហ្នឹង បោកបានតែពីរដងទេ បងនិយាយប្រាប់ឯងម្ដងទៀតណាពេលហ្នឹងលេងថានេះរើអាវដាក់មួយហើយណៃគេមកដល់ណៃរើមុនបងទៅមួយទឹកសិន គាត់ថតទុកអត់ អញ្ចឹងបងក្នុងនោះគឺអាវនោះក៏បានប៉ះពាល់ទាំងអស់ មួយជាងចែកគ្នា ឥឡូវមកមកឃើញបាន មើលកាលមានបោកតែពីរកន្លែងទេកន្លែងទី1អស់អស់30000ជាង អាវបងបាត់ឃើញទាំងអស់បាត់តែលីអូទេបងអត់មាននិយាយឬក៏អាវទេបាត់តែលីអូ លីអូហត់ថ្ងៃមុន3ច្បាស់កន្លែតយកខ្លួនឯងស្វឹងស្រួលទាំងចោលណាស្រួលច្រឡំដៃដាក់ចូលចូលគ្នាទៀត បោកភាសាទៀត3ទៀត បោកមួយសាទៀតមានខៅលីអូឯង ចេះជាងគេអ្នកស្រាតណាឯស្រាតឲ្យមើលលើ ឆ្លុះឆ្លុះគ្នារឿងអីនោះ វ៉ាលីអូ វ៉ាលីអូ ញ៉ាគេឯង មកដល់ជើង វិញខ្លួនឯង ដល់ជើងដល់ជើងភ្នំអត់មានលីអូស្លៀកឲ្យគ្នាដើរមិនទៅលើភ្នំមិនចម្ងាយតិចណាមិនខ្ទេចអស់ ជីវិត រករ៉ាក់ចូលយើ អាគេហត់ឲ្យហើយផឹកស្រាស្វឹងដឹងវិញទៅទុកណាមកហូរ សុខចិត្ត គេ ទៅអាវសើមខោសើមឡើងអត់លីអូអាអូន តែឃើញ បាទ មែន តោតោកវិញ ទៅទិញលីអូបងពី